រូបមន្តនេះអាចជួយឲ្យផ្ទៃមុខសប្លែកតាំងពីប្រើលឹកដំបូងមិនថាបងប្អូនមានអាយុប៉ុន្មានទេបំបត្តិរោគសញ្ញានៃភាពចាស់ដូចជាជាប់មុខស្នាមមុនស្បែកមុខខ្លាំងជាពិសេសធ្វើឲ្យផ្ទៃមុខភ្លឺថ្លាមករលោងនិងបង្កើនស្បែកមុខបានយ៉ាងមានប្រសិទ្ធភាពអ្វីដែលបងប្អូនត្រូវការមានដូចជាឆ្នាំងទឹកចំនួន250មីលីលីត្រហើយយើងត្រូវយកទឹកដាំរហូតដល់ពុះបន្ទាប់មកយើងត្រូវការកាហ្វេចំនួន1ស្លាបព្រាបាយតែបៃតងចំនួន1ស្លាបព្រាបាយបន្ទាប់មកបិទភ្លើងហើយដាក់អំពិលទុំចំនួន50ក្រាមសូមត្រាំទុកចោលរយៈពេល5នាទីទៀតរួចកូរឲ្យអំពិលទុំបែកសាច់ចូលគ្នាបានល្អបន្ទាប់មកត្រងយកទឹកហើយបងប្អូនត្រូវការម្សៅពោតចំនួន1ស្លាបព្រាបាយសូមកូរម្សៅពោតរហូតទាល់តែរលាយអស់បន្ទាប់មកសូមយកទៅដាក់ចម្អិនដោយបើកភ្លើងតិចៗបន្តកូររហូតទាល់តែបងប្អូនទទួលបានល្បាយដែលខាប់ល្មមបន្ទាប់មកបិទភ្លើងរួចទុកឲ្យត្រជាក់បងប្អូនអាចចាក់ល្បាយនេះចូលទៅក្នុងខ្នងនិងរក្សាទុកនៅក្នុងទូទឹកកកហើយអាចទុកប្រើបានយូររហូតដល់ទៅ1ទៅ2សប្តាហ៍របៀបប្រើប្រាស់សូមលាបថ្នាំនៅលើផ្ទៃមុខដែលបានលាងសម្អាតស្អាតសូមទុកចោលរយៈពេល30នាទីឬរហូតដល់ស្ងួតល្អបន្ទាប់មកម៉ាស្សាថ្នមរួចលាងទឹកចេញកុំភ្លេចលាបឡេឬក្រែមផ្ដាស់សំណើមផងណាបងប្អូនសម្រាប់ផលិតផលកាន់តែប្រសើរសូមប្រើរូបមន្តនេះជារៀងរាល់យប់មុនពេលចូលគេងចាប់ពីពេលនេះតទៅផ្ទៃមុខរបស់បងប្អូននៅមើលទៅសភ្លឺថ្លាទន់រលោងនិងក្មេងជាងវ័យជាប់មុខស្នាមមុនស្បែកមុខខ្លាំងនិងស្នាមជ្រួញនិងកាច់បន្ថយពីមួយថ្ងៃទៅមួយថ្ងៃធានាថាឃើញប្លែកតាំងពីប្រើ